សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មកណែនាំ website មួយឲ្យតើការអ្នកទាំងអស់គ្នាបានស្គាល់គឺ website ដែលមានឈ្មោះថា buy.com ដែលនៅក្នុង website នេះគឺពិសេសត្រង់ថាក្នុង website គឺមានប្រមូលផ្ដុំទៅដោយសិភៅនិងឯកសារជាច្រើនមែនទែនតាក់ទងទៅនឹងផ្នែកគណនេយ្យផ្នែកពន្ធដារផ្នែកគ្រប់គ្រងហិរញ្ញវត្ថុគ្រប់គ្រងទីផ្សារផ្នែកអចលនទ្រព្យផ្នែកសវនកម្មផ្នែកគ្រប់គ្រងព្រមទាំង QuickBooks ជាពិសេសគឺមានរួមបញ្ចូលទៅដាក់សិភៅនិងឯកសារជាច្រើនទៀតផងដែរដែលនៅក្នុង website មួយនេះគឺបានរៀបរៀងនិងចងក្រងឯកសារជាពិសេសដែលអ្នកដែលគាត់បានចងក្រងហ្នឹងក៏មានបទពិសោធន៍ការងារច្រើនជាង10ឆ្នាំព្រមទាំងគាត់បានបញ្ចប់ផ្នែក ACCA ដែលទទួលស្គាល់ទៅដោយចក្រភពអង់គ្លេសផ្នែក MBA និងជាពិសេសហ្នឹងគឺផ្នែកខាង Tax Agent ដែលជាផ្នែកភ្នាក់ងារពន្ធដារផងដែរដូច្នេះសម្រាប់អ្នកដែលគាត់មានចំណល់ព្រមទាំងមានការពិបាកនៅក្នុងការសិក្សាទៅលើផ្នែកទាំងអស់នេះដែលខ្ញុំបានរៀបរាប់មុនហ្នឹងគាត់អាចចូលទៅកាន់ website របស់យើងដែលមានឈ្មោះថា buy.com ដើម្បីធ្វើការជឿជាសិភៅនិងឯកសារផងដែរដែលឯកសារដែលបានចងក្រងឡើងនៅក្នុង website គឺពិសេសមែនទែនដែលគាត់បានចងក្រងគឺគាត់ចងក្រងបែបងាយស្រួលយល់ងាយស្រួលចំណាំអត់មានការឈឺក្បាលពិបាកអញ្ចឹងអ្នកដែលគាត់ជាវឯកសារនិងសិភៅយកទៅមើលនិងយកទៅសិក្សាដោយខ្លួនឯងគាត់គឺមានភាពងាយស្រួលនៅក្នុងការសិក្សាដោយសារអីគឺយើងបានចងក្រងនិងរៀបរៀងឲ្យមានភាពងាយស្រួលទៅតាមបរិបទនៅក្នុងសង្គមនៅក្នុងប្រទេសកម្ពុជារបស់យើងផ្ទាល់តែម្ដងដូច្នេះមួយទៀតគឺអ្នកដែលគាត់ជាសិភៅនិងឯកសារហើយគាត់នឹងខ្លាចជាសមាជិកខាងពួកយើងផ្ទាល់តែម្ដងដូច្នេះរាល់ចំណល់ឬក៏បញ្ហាតាក់ទងទៅនឹងការសិក្សាគាត់អាចធ្វើការតំណែងតំណងមកកាន់ខាងក្រុមការងារក្រុមការងារនឹងធ្វើការឆ្លើយតបនៅបញ្ហានិងចំណល់តាក់ទងទៅនឹងការសិក្សារបស់អ្នកទាំងអស់គ្នាផងដែរដូច្នេះសូមកុំភ្លេចពេលដែលអ្នកទាំងអស់គ្នាចង់រៀនចូលទៅកាន់ website ដែលមានឈ្មោះថា buy.com នេះជា website buy.com សូមបងប្អូនស្វែងរកឯកសារដែលបងប្អូនចង់បាននៅទីនេះបន្ទាប់ពីបងប្អូនរកឯកសារដែលចង់បានហើយសូមបងប្អូនចុចលើប៊ូតុងទិញឯកសារខាងលើបន្ទាប់មកទៀតដើម្បីទទួលបានឯកសារឬសៀវភៅនេះបងប្អូនគ្រាន់តែបំពេញ3ជំហានសាមញ្ញដូចខាងក្រោមជំហានទី1បំពេញអ៊ីមែលជំហានទី2បងប្អូនអាចបង់លុយតាមរយៈធនាគារ ABA ACCA ឬក៏វិញជំហានទី3ចុងក្រោយគ្រាន់តែចុចលើប៊ូតុងទិញនោះជាការស្រេចហើយក្រុមការងារនឹងផ្ញើឯកសារជូនបងប្អូនសូមអរគុណ។